តែទួចសោះហ្នឹងហើយល្ងាចហ្នឹងឃើញដាក់កម្លាំងតបខ្ញុំមើលទៅវាមិនស្រួលទេហើយគេចង់សួរបងថាឥឡូវបងមានអារម្មណ៍យ៉ាងម៉េចដែរបងមានអារម្មណ៍ខ្ញុំបាក់នឹងចិត្តញ៉ៃចេញតាមពីមានភាពយុត្តិធម៌ពួកបងអត់ដែលយុត្តិធម៌ទេអត់យុត្តិធម៌ឥឡូវបងសួរថាបងមានប្រកាន់តិចមើលចង់ហៅថាថាខ្ញុំចិត្តបងយ៉ាងម៉េចដែរឥឡូវបងគេបានកាប់ដៃបងយកទៅគុំម្ដងទៀតក្លាកាយត់ទៅអានមកមកថាថាក្លាកាយត់ថាយើងធំក្លាកាយត់ដាក់អាយត់ទៅធំក្រាត់គ្មានគ្មានគាត់មានកំហុសសោះចាប់គាត់ម្ដងហើយឥឡូវមកចាប់គាត់ម្ដងទៀតតែឥឡូវបងបងគិតថាទៅរកវិជ្ជាវិញ្ញាណទៀតអត់ខ្ញុំដឹងមេតាមីណាមានមេតាមីថាការពារក្តីគាត់ថានឹងប្រឹងប្រែងជួយម្ដងទៀតខ្ញុំមកអត់គិតថាចង់តលងវិជ្ជាវិញ្ញាណទេបងខ្ញុំមកដឹងយ៉ាងម៉េចដែរខ្ញុំគិតអញ្ចឹងណាបងតែបងទេ